បាទរៀបជូនភ្ញៀវម៉ូចាស់បាទចេញថែមមួយឈុតទៀតហើយបាទគាត់ថាល្អប្រើបាទស្រួលប្រើក៏លើកំងបន្ថែមមួយឈុតទៀតបាទដោយសូឡាភ្ជាប់រួចរាល់តែម្ដងភ្ជាប់បាទមួយឈុតនេះតម្លៃ100ជាងទាំងសូឡា100វ៉ាត់មួយសន្លឹកបាទម្ដងជូនតម្លៃពិសេសមែនទែនសម្រាប់បងបងទាហានកងទ័ពហ្នឹងបាទដោយសារអាយកូម10 20គ្រឿងហ្នឹងបាទសាកសាប់អាយកូមបាទអំពូលអញ្ចឹងងាយស្រួលចល័តបាទតូចឈុតមានដុំសាកខ្សែកើរថយន្តបាទបន្តមកទៀតភ្ញៀវនៅខាងប្រសេះអនុបាទមួយឈុតនេះមានប្រភេទ Type C USB fast charge ដាក់ភ្ជាប់សូឡាដុំសូឡាហើយបាទតំណគាត់មានតែសូឡាភ្ជាប់បានបាទដាក់សូឡាត្រឹម300វ៉ាត់ចុះក្រោមបញ្ចូលបានបាទស៊ីប្រភេទ12វ៉ុលសាកចូលបន្ទាប់នេះឈុត800វ៉ាត់នេះប្រភេទ pure ចាញ់ wave inverter ល្អបាទមួយឈុតមានខ្សែដៃយួរដុំសាកបាទភ្ញៀវយកទៅប្រើបាទអាចប្រើឆ្នាំងតម្លៃបានបាទកម្លាំងពេញ800វ៉ាត់បាទយើងមើលលេខវាលោតនឹងអា00នេះពេលយើងដោតឧបករណ៍មកវាលោតវ៉ាត់ចំនួនវ៉ាត់អញ្ចឹងយើងប្រើកុំឲ្យលោតដល់700វ៉ាត់ជាងបាទតែ700វ៉ាត់ចុះក្រោមបានណាដាក់ឆ្នាំងដាំបាយ600វ៉ាត់700វ៉ាត់វាលោតលេខតែ600វ៉ាត់ទេវាកណនីខុសតិចតួចបាទអញ្ចឹងយើងប្រើកុំឲ្យលោតលេខដល់700វ៉ាត់ជាងបាទនេះឈុត60ដុល្លារនេះភ្ញៀវខាងស្អាងព្រិចតូចបាទឈុតដុំសាកខ្សែកើរថយន្តងាយស្រួលបាទប្រើពេលដាច់ភ្លើងបើកអំពូលបង្ហាញ